នេះបងបងមើលនេះខាងនេះខ្ញុំលាបហើយជ័រនេះឡើងងាប់អស់លីងនេះងាប់ឡើងសសព្រុសហ្មងមែនយើងយកម្សៅទៅលាបបន្ថែមមកវាសណាអានេះវាងាប់ចឹងហ្មងសចឹងហ្មងដល់ពេលយើងលាបទៅមកខ្មៅឡើងស្អាតតែខាងនេះខាងនេះអត់ស្អាតទេខាងនេះឡើងសវាងាប់ខាងនោះយើងលាបទៅវាឡើងខ្មៅមកវិញណាបងប្អូនបើសិនជាបងប្អូនចាប់អារម្មណ៍មកអាចតាក់ទងមកតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់នៅខាងក្នុងហ្នឹងណាបងបងឬមួយក៏ add ជា Telegram មកបងបងណាបាទហើយសម្រាប់ទឹកថ្នាំរបស់ខ្ញុំនេះគឺមានគុណភាពមែនបងបងណាបងបងអាចយកទៅតេស្តជាមួយនឹងទឹកសាប៊ូខ្ញុំបានធ្វើការតេស្តជាមួយនឹងទឹកសាប៊ូឲ្យបងបងមើលហើយនៅក្នុងវីដេអូមុនមុនបើបងបងណាក៏អត់បានមើលគាត់អាចចូលទៅមើលបាននៅក្នុង TikTok របស់ខ្ញុំហើយនៅក្នុង Facebook page ចឹងបងបងអាចចូលមើលបានហើយសម្រាប់តម្លៃវិញគឺអត់ថ្លៃបងបងមួយដបវាតាមទំហំរបស់ខ្ញុំខ្ញុំមានដបទូចដបធំដបកណ្ដាលអញ្ចឹងណាវាមាន3លេខសម្រាប់បងបងយកទៅប្រើទៅលើម៉ូតូឬមួយក៏ឡានអីអញ្ចឹងណា។